ូមស្វាគមន៍មកកាន់ Cambodia Flash News កំពុងប្រឆាំងគ្រឿងញៀនក7នៃអគ្គស្នងការនគរបាលជាតិបានផ្ទុះអាវុធចំនួន7គ្រាប់ក្នុងការចាប់ជនសង្ស័យ2នាក់ជាមុខសញ្ញាជួញដូរគ្រឿងញៀនការចាប់បង្ក្រាបនេះនៅម្ដុំស្តុកផ្ទះសំណាក់ហេងលៀបតាមផ្លូវជាតិលេខ 6A ក្នុងសង្កាត់ព្រែកលៀបខណ្ឌចូលចង្វាររាជធានីភ្នំពេញកាលពីរសៀលថ្ងៃទី19ខែសីហាឆ្នាំ2021មុនកាត់ហេតុមានរថយន្តនិងម៉ូតូធ្វើដំណើរតាមផ្លូវលេខ 6A ក៏ដើរចេញពីភ្នំពេញមកដល់ស្តុកផ្ទះសំណាក់ហេងលៀបក៏មានកម្លាំងទាំងឯកសណ្ឋាននិងស៊ីវិលជាច្រើនអ្នកហើយបានដកកំភ្លើងបាញ់ចំនួន7គ្រាប់តែមិនបណ្ដាលឲ្យមានមនុស្សរងរបួសនោះទេបន្ទាប់មកក្រុមដែលអង្គថាជាសមត្ថកិច្ចនោះបានប្រមូលផ្ដុំគ្នាឡើងរថយន្តចាក់ចេញទៅបានចំណែកកម្លាំងមូលដ្ឋានបានចុះដល់ទីតាំងកើតហេតុបានបញ្ជាក់ថាពាក់ព័ន្ធនឹងករណីនេះគឺគេចុះចាប់ក្រុមគ្រឿងញៀនបាន2នាក់រួមទាំងវត្ថុតាំងមួយចំនួនក្រុមអាជីវករខ្មែរម្ដាយនិងកូនស្រី3នាក់លក់ទំនិញនៅផ្សាររំក្លឿប្រទេសថៃដែលស្លាប់ពេលជិះរថយន្តមកផ្ទះវិញហើយរថយន្តធ្លាក់ចូលប្រឡាយទឹកនោះបានបោះជាហើយមន្ត្រីខេត្តបន្ទាយមានជ័យបានឲ្យដឹងនៅព្រឹកថ្ងៃទី20ខែសីហានេះថាពិតជាមានអាជីវករខ្មែរលក់ទំនិញនៅផ្សាររំក្លឿប្រទេសថៃចំនួន3នាក់បានស្លាប់ពិតប្រាកដមែនម្ដាយនិងកូនស្រីរួមនឹងតែកងជនជាតិថៃម្នាក់ផងបានស្លាប់ដោយគ្រោះថ្នាក់នេះនៅថ្ងៃទី19ខែសីហាឆ្នាំ2021ក្នុងទឹកដីថៃស្រុកតាប្រយ៉ាខេត្តស្រះកែវលោកវណ្ណដារ៉ាន់ប្រធានគណៈកម្មការច្រកទ្វារព្រំដែនបឹងត្រកួនបានប្រាប់ថាអ្នកស្លាប់ដោយគ្រោះថ្នាក់ចរាចរណ៍នេះមាន4នាក់ខ្មែរ3នាក់ថៃម្នាក់មានឈ្មោះជួនច័ន្ទកុងអាយុ24ឆ្នាំស្រុកកំណើតនៅខេត្តកំពង់ចាមឈ្មោះហេងម៉ូណាអាយុ3ឆ្នាំឈ្មោះហេងសេងមូនីអាយុ2ខែចំណែកតែកងរថយន្តជនជាតិថៃគេមិនទាន់បានដឹងឈ្មោះណឡើយទេក្រោយកាត់ហេតុជនរងគ្រោះជាជនជាតិខ្មែរ3នាក់ម្ដាយនិងកូនស្រីដែលស្លាប់ត្រូវបានភេកីថៃដឹកសពមកប្រគល់ជូនក្រុមគ្រួសារនៅកម្ពុជាច្រកដំបានបឹងត្រកូនស្រុកថ្មពួរខេត្តបន្ទាយមានជ័យហើយត្រូវបានបូជាហើយនៅជើងភ្នំកងអវ៉ាក្រុងសិរីសោភ័ណ្ឌអំពើហិង្សាមួយបានកើតឡើងដោយជនម្នាក់បានយកកាំបិតប៉ាំងតោកាប់ទៅលើភេកីឲ្យរងរបួសធ្ងន់ដែលចំនួន150ធ្នេនៅឃុំទួលពេជ្រស្រុកអង្គស្នួលខេត្តកណ្ដាលកាលពីថ្ងៃទី19ខែសីហាសមត្ថកិច្ចមូលដ្ឋានបានដឹងថាជនដាច់ដាល់ដែលចាប់ខ្លួនឈ្មោះអ៊ុនរដ្ឋាអាយុ38ឆ្នាំស្នាក់នៅភូមិឃុំកាត់ហាត់ខាងលើរាជជនគ្រូឈ្មោះលីសំអុលអាយុ40ឆ្នាំនៅភូមិឃុំជាមួយគ្នាជនដាច់ដាល់កាប់ពីកំបុតទៅលើជនគ្រូឲ្យរងរបួសធ្ងន់ត្រង់កញ្ចឹងកខាងក្រោយដេក150ធ្នេវត្ថុតាងចាប់យកកំបុតប៉ាំងតោមួយម៉ូតូម៉ាកយ៉ាម៉ាហា Office មួយគ្រឿងរបស់ជនសង្ស័យបន្សល់ទុកនៅកន្លែងកាត់ហេតុមុនកាត់ហេតុឈ្មោះលីសំអុលកំពុងតែជួសជុលម៉ូតូនៅខាងមុខផ្ទះស្រាប់តែឃើញជនសង្ស័យបានជិះម៉ូតូមកឈប់នៅមុខផ្ទះលីសំអុលហើយបានដើរចូលទៅរកលីសំអុលនិងបានដកកំបុតប៉ាំងតោចេញពីចង្កេះកាប់ទៅលើជនរងគ្រោះតែម្ដងហើយរត់គេចខ្លួនបាត់កំឡុងបានស្រាវជ្រាវចាប់ជនដាច់ដាល់នៅភូមិខ្នាស្រុកអស្ណូខេត្តកណ្ដាលក្រោយចាប់ខ្លួនជនសង្ស័យបានសារភាពថានោះគឺកាប់ដោយសារតែរឿងគំនុំសមត្ថកិច្ចក៏យកទៅសាកសួរនិងចាត់ការតាមនីតិវិធីរជនដឹកតំណែងបាគីម៉ូតូឲ្យដួលហើយកិនយុវជនម្នាក់ធ្លាយខួរស្លាប់នៅផ្សារអ្នកលឿងក្នុងស្រុកពីមរខាត់ព្រៃវែងកាលពីល្ងាចថ្ងៃទី19ខែសីហាសមត្ថកិច្ចបានឲ្យដឹងនៅព្រឹកថ្ងៃទី20ខែសីហានេះថាបរិសុទ្ធដែលស្លាប់នេះមិនត្រូវបានគេស្គាល់អត្តសញ្ញាណទេដោយសារតែនៅក្នុងខ្លួនពុំមានឯកសារឬក៏ទូរស័ព្ទដែលអាចឲ្យគេតាក់ទងរកសាច់ញាតិបានជនរងគ្រោះអាយុប្រហែលជាង20ឆ្នាំមានសម្បុរសណ្ដាច់បាយពាក់អាវយឺតពណ៌ខ្មៅស្លៀកខោខ្លីពណ៌សជាម៉ូតូមួយគ្រឿងម៉ាក Vision ពណ៌ក្រហមចំណែករថយន្តបង្កជាប្រភេទរថយន្តដឹកទំនិញចំណុះ2តោនកន្លះហើយបានបើករថគេចបាត់ក្រោយពីកាត់ហេតុកម្លាំងសមត្ថកិច្ចនិងមន្ត្រីអាជ្ញាធរបានចុះរៀបចំសណ្ដាប់ធ្នាប់និងណែនាំដល់ក្រុមយុវជនផ្ដាច់គ្រងញៀនខណៈពួកគេខ្លះវិជំនាញ COVID-19 បង្កភាពចលាចលអភិបាលខេត្តអភិបាលក្រុងមេបញ្ជាការ PM និងស្នងការនគរបាលខេត្តបន្ទាយមានជ័យកាលពីថ្ងៃទី19ខែសីហាបានដឹកនាំកម្លាំងចូលរៀបចំសណ្ដាប់ធ្នាប់និងណែនាំដល់យុវជនផ្ដាច់គ្រឿងញៀននៅមណ្ឌលជីវិតថ្មីភ្នំបាក់កុំឲ្យបង្កភាពចលាចលបន្តទៀតលោកឧត្តមស្នេហ៍តោសិតឡោះស្នងការនគរបាលខេត្តបានរំលឹកដល់ពួកគេថាយុវជនផ្ដាច់គ្រឿងញៀនទាំងអស់សូមរក្សានៅរបៀបរៀបរយមានសណ្ដាប់ធ្នាប់ហាមបង្កភាពចលាចលបង្កអុកឡុកដើម្បីបង្កលក្ខណៈងាយស្រួលដល់អាជ្ញាធរជាមួយនោះអាញាធរបានចាប់បញ្ចូលអ្នកមានជំងឺ COVID-19 ទៅព្យាបាលឲ្យបានទាន់ពេលវេលាក៏បញ្ជាក់ថាយុវជនបានសាបគ្រឿងញៀនមណ្ឌលជីវិតថ្មីភ្នំបាក់កត្រឹមថ្ងៃទី19សីហានេះមានការជំងឺ COVID-19 ចំនួន601នាក់ក្នុងនោះស្រីចំនួន30នាក់ពួកគេត្រូវបានអាញាធរបញ្ជូនទៅព្យាបាលជាបន្តបន្ទាប់សមត្ថកិច្ចចូលបង្ក្រាបទីតាំងលេខអប៉ង់មួយកន្លែងចាប់ខ្លួនអ្នកពាក់ព័ន្ធចំនួន3នាក់រៀបចំសំណុំរឿងបញ្ជូនទៅតុលាការ
លោកប្រធានស្នេហ៍ឯកឈឿងកំសុងនៃការិយាល័យនគរបាលព្រំប្រទល់កម្រិតស្រាលបានដឹងថាការចុះបង្ក្រាបនេះឈានដល់ចាប់អ្នកពាក់ព័ន្ធចំនួន3នាក់បញ្ជូនមកស្នងការខេត្តបាត់ដំបងក្នុងនោះឈ្មោះបុតវ៉ាអាយុ41ឆ្នាំឈ្មោះណាត់នីភេទប្រុសអាយុ63ឆ្នាំឈ្មោះឡៅប៊ុនហុងភេទប្រុសអាយុ38ឆ្នាំពួកគេរស់នៅក្នុងភូមិព្រៃកុនសេងសង្កាត់អូចាក្រុងបាត់ដំបងវត្ថុតាំងដែលដកហូតបានមានមេអប៉ោង 1 ម៉ូតូ 2 គ្រឿងនិងសម្ភារៈពាក់ព័ន្ធបាត់ល្មើសមួយចំនួនទៀតលោកបានបន្តថាបច្ចុប្បន្នការិយាល័យជំនាញកំពុងតែកសាងសំណុំរឿងដើម្បីបញ្ជូនទៅតុលាការខេត្តបាត់ដំបងចាត់ការតាមច្បាប់សូមអរគុណសម្រាប់ការតាមដានកម្ពុជា Flash News